បាទជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អានថ្ងៃនេះខ្ញុំនិយាយអំពីសេចក្តីភ័យខ្លាចមនុស្សគ្រប់គ្នាគឺខ្លាចសេចក្តីស្លាប់ជារឿងទី1អ្នកណាក៏ខ្លាចដែរហើយទី2គឺខ្លាចបាត់បង់ផលប្រយោជន៍ផ្ទាល់ខ្លួនខ្លាចមនុស្សជាទីស្រឡាញ់ទ្រព្យសម្បត្តិដែលខ្លួនខំប្រឹងប្រែងរកគឺខ្លាចបាត់បង់ខ្លាចខាតបងអ្វីដែលប្រឹងប្រែងខ្លាចមិនបានជាប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងខ្ញុំនិយាយអំពីរឿងខ្លាចនៅក្នុងរឿងទី1គឺខ្លាចសេចក្តីស្លាប់ដែលថាភេយាកតិនោះលំអៀងដោយការភ័យខ្លាចបាត់បង់ទូនាទីតំណែងខ្លាចបាត់បង់សពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងអានឹងវាបន្ទាប់តែអ្វីដែលខ្លាចបំផុតគឺខ្លាចបាត់បង់ជីវិតមែនតែនទៅអ្នកណាក៏មិនអាចមានជីវិតអមតៈដែរសូម្បីតែព្រះពុទ្ធដែលសម្រាប់ការត្រាស់ដឹងមានមនុស្សទូទាំងសកលលោកទាំងទេវតាជាគ្រូនៃទេវតាជាគ្រូនៃមនុស្សក៏បរិនិព្វានបានន័យថាក៏ដល់សេចក្តីបញ្ចប់នៅបច្ចុប្បន្ន80ឆ្នាំដោយការប្រឹងប្រែងរបស់ព្រះអង្គអញ្ចឹងគ្មានអ្នកណាអាចគេចផុតបានទេសពសត្វទាំងឡាយទាំងអស់ដល់ទីបញ្ចប់ដូចគ្នាគឺសេចក្តីស្លាប់ដូចគ្នាគាត់ថាពេលវេលាណាអាយុប្រមាណគឺអត់ដឹងទេអានឹងគឺទៅតាមភាពជាក់ស្ដែងគេហៅថាអស់បុណ្យណាអស់បុណ្យឬក៏កម្មមកកាត់ផ្ដាច់ឬក៏ត្រូវមានពេលវេលាដែលត្រូវបញ្ចប់ទៅចាប់បដិសន្ធិនៅក្នុងភពកំណើតថ្មីសេចក្តីស្លាប់ទី1គឺស្លាប់ដូចយើងដេកលក់ចឹងដេកលក់ភ្លឹងហើយគឺដូចយើងស្លាប់ហើយពេលដែលយើងភ្ញាក់ឡើងគឺយើងហាក់ដូចជាបានជីវិតថ្មីមួយទៀតចឹងនឹងគឺសេចក្តីស្លាប់បែបលេងលេងណាបាទបិទភ្នែកដេកលក់ទៅគឺគ្មានដឹងអ្វីទាំងអស់ទី2ស្លាប់ហើយកើតទៀតស្លាប់ហើយគឺអាចទៅចាប់បដិសន្ធិទៅតាមកម្មរុញច្រានអ្នកខ្លះកើតទេវតាកើតព្រំកើតប្អិនកើតជាប្រែតនរកដេរឆានអសូរកាយអីទៅតាមអំណាចកម្មរបស់ខ្លួនឯងអានឹងគឺស្លាប់ហើយកើតទៀតមួយទៀតគឺស្លាប់ពិតប្រាកដគឺព្រះអរហន្តទាំងឡាយដែលអស់ហើយនៅកិលេសហើយចូលបរិនិព្វានដូចជាព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធជាដើមអញ្ចឹងអត់មានអ្នកណាគេចផុតពីសេចក្តីស្លាប់ទេតែស្លាប់របៀបណាស្លាប់ដោយមានកិត្តិយសឬក៏ស្លាប់ដូចឆ្កែដូចឆ្មាមានមនុស្សជាច្រើនដែលតែងតែភ័យខ្លាចរហូតដល់ព្រមឲ្យមច្ចរាជមកទំពាស៊ីមកសម្លាប់ដោយអត់បានធ្វើអ្វីសោះអញ្ចឹងបើបំណាច់ថាស្លាប់ពាក្យខ្មែរយើងថាកើតមួយជាតិហៀតតែមួយក្តាប់បំណាច់នឹងស្លាប់ឲ្យមានន័យណាមានន័យមិនមានន័យការលះបង់ដើម្បីប្រយោជន៍រួមដើម្បីប្រទេសជាតិដើម្បីសាសនាដើម្បីអ្នកផងទាំងពួងចងចាំនៅគុណូបការៈដូចអុកញ៉ាសឿនគួយដែលគាត់លះបង់សុខចិត្តស្លាប់ដើម្បីការពារនៅជាតិមាតុភូមិរបស់គាត់ទោះបីមិនសល់ដីធ្លីដែលត្រូវគេក្តោបក្តាប់ប៉ុន្តែនៅរក្សាវប្បធម៌ប្រពៃណីសាសនារបស់កម្ពុជាក្រោមអានឹងគឺគាត់លះបង់ដ៏ធំធេងណាគាត់ដាក់លក្ខខណ្ឌអញ្ចឹងមុននឹងសេចក្តីស្លាប់មកដល់គឺគាត់សុំឲ្យរក្សាវប្បធម៌ប្រពៃណីជាតិសាសនាបាទហេតុអីព្រោះនោះជាអត្តសញ្ញាណដែលបង្ហាញថានោះគឺជាខ្មែរអញ្ចឹងដួងព្រលឹងរបស់ខ្មែរគឺមានអត្តសញ្ញាណនៃវប្បធម៌ប្រពៃណីនេះឯងសិល្បៈក្បូរក្បាច់រចនាទាំងអស់គឺបង្ហាញអំពីអត្តសញ្ញាណជាដួងព្រលឹងរបស់ខ្មែរនិងអ្នកស្លាប់ការពារនៅដួងព្រលឹងរបស់ខ្មែរព្រះបាទជ័យរ្ម័នទី7ព្រះបាទអង្គឌួងជាវីរៈក្សត្រវីរៈព្រះមហាក្សត្រដែលលោកការពារបានទឹកដីពីសៀមនិងយួនមកដល់សប្តាហ៍ថ្ងៃនេះដល់កូនចៅយើងត្រូវចងចាំទុកហើយប្រាង្គប្រាសាទនានាដែលកសាងដោយព្រះមហាក្សត្រគ្រប់ព្រះអង្គពេលដែលយើងទៅមើលប្រាសាទកុំមើលតែដុំថ្មយើងត្រូវតែសិក្សាអំពីប្រវត្តិ
នៃការកសាងស្នាដៃស្នាប្រហោះរបស់ព្រះមហាក្សត្រក្នុងសម័យកាលនីមួយៗសាងសង់ដើម្បីអ្វីនោះគឺដើម្បីទុកដាក់ធ្វើជាដួងព្រលឹងជាទឹកតាងបង្ហាញថាខ្មែរធ្វើបានមិនមែនខ្មែរបំផ្លាញខ្មែរទេហ្នឹងអញ្ចឹងត្រឡប់មកខ្ញុំវិញខ្ញុំបើនិយាយពីសេចក្តីស្លាប់ខ្ញុំហាក់ដូចជាស្លាប់ច្រើនដងច្រើនលើកដែរទីមួយគឺកើតបានមកខួបមកចូលក្នុងឆ្នាំងទឹកក្តៅនឹងក្របគ្មានអ្នកណាថាខ្ញុំរស់ទេបាទប៉ុន្តែប៉ុនខ្ញុំនៅទីពីរខ្ញុំនៅក្នុងសមរភូមិច្រើនដងរវាងខ្មែរក្រហមកងទ័ពខ្មែរក្រហមហើយនិងកងទ័ពរដ្ឋកម្ពុជាពេលដែលបាញ់គ្នាខ្ញុំនៅកណ្ដាលបាទក្របបេបំបែងជះប្រាវលើក្បាលក្នុងសមរភូមិក្តៅនឹងច្រើនលើកច្រើនសារទី3ពេលដែលខ្ញុំនៅធ្វើចំការក្នុងព្រៃដើរប៊ីសនឹងជន់មីនលើកជើងទៅឃើញតម្រុយបន្តិចតួចហ្នឹងបានដកជើងមកវិញទី3សេចក្តីឈឺចាប់បាទរោគអានឹងរោគរបស់យើងទេរោគធ្វើឲ្យយើងមិនអាចនឹងគិតថាបានរស់ប៉ុន្តែដោយសារបុណ្យកុសលយើងព្រោះពេលទៅពេទ្យអត់មានថ្នាំឲ្យលេបផងពីកុមារភាពមកក៏អញ្ចឹងដែរឈឺក្តៅសន្ធុំខ្លាំងទៅកាន់មន្ទីរពេទ្យម៉ោង 8 9 ហើយពេទ្យអត់ទាន់ចូលធ្វើការងារហើយធ្វើកំណត់ហេតុពាក់កណ្ដាលថ្ងៃអត់បានថ្នាំមកលេបទៀតសុចិត្តមកដេកឃ្លុំភួយញាក់នៅផ្ទះញាក់រហូតដល់ចុះកម្ដៅខ្លួនឯងបានជាវិញខ្លួនឯងប៉ុន្តែរឿងអច្ឆរិយៈមួយដែលខ្ញុំមិនគួរនិយាយគឺពេលខ្លះមនុស្សលោកយើងអត់ជឿពេលដែលក្តៅសន្ធុំខ្លាំងដេកលក់ហ្នឹងគឺមានពពួកទេវតាយកថ្នាំយកមកឲ្យបរិភោគនឹងក៏បានជាទៅតែនឹងរឿងខ្លះគឺថាហួសពីវិស័យមនុស្សយើងបាទមិនចង់និយាយទេប៉ុន្តែវារឿងពិតចឹងបានពេលខ្លះខ្ញុំជឿចាប់នឹងរឿងការព្យាបាលជំងឺពេលឈឺរត់ទៅរកពេទ្យប៉ុន្តែมันបានភាពកក់ក្ដៅទេហើយពាក្យសម្ដីគំរោះគំរើយផងហើយអត់បានថ្នាំលេបទៀតវាឈឺចាប់គឺខ្ញុំមានឱកាសខ្ញុំឆ្លៀតពេលទៅរៀនពេទ្យព្យាបាលមនុស្សច្រើនបាទអ្នកនៅខាងស្រីស្នំស្រុកស្រីស្នំហើយជាស្គាល់ខ្ញុំច្រើនហើយខ្ញុំធ្លាប់នៅព្យាបាលនៅទីនោះច្រើនឆ្នាំដែរបាទតាំងពីផ្លូវលំបាកលំបិនឥឡូវផ្លូវស្រួលអស់ហើយមានផ្លូវបេតុងអស់ហើយត្រឡប់មកសេចក្តីភ័យខ្លាចផ្សេងទៀតដោយខ្ញុំពីក្មេងខ្ញុំត្រូវអមនុស្សយាយីបៀតបៀនច្រើនណាស់ដោយកន្លែងដែលខ្ញុំនៅនេះគឺកន្លែងដែលមហាលោកបន្លាចទាំងថ្ងៃទាំងយប់ប៉ុន្តែខ្ញុំនៅដែលមិនគប់បញ្ជាខ្លួនឯងបានដោយសារខ្ញុំចេះពង្រឹងស្មារតីណាព្រោះខ្ញុំគិតចម្រើននៅមរណានុសតិថាអ្នកណាក៏ស្លាប់ដែរស្លាប់ដូចតែគ្នាមុននឹងក្រោយទេមុននឹងក្រោយទេគ្មានអ្នកណាអមតៈទេពេលមុនខ្ញុំធ្លាប់គិតដល់សេចក្តីស្លាប់ខ្ញុំភ័យខ្លាចប៉ុន្តែនៅពេលដែលយើងចម្រើនរឿយទៅគឺកិច្ចវាបំផុតរឿងត្រូវរៀនទទួលស្គាល់ការពិតត្រូវរៀនទទួលស្គាល់ការពិតថាកើតចាស់ឈឺស្លាប់ជារឿងធម្មតាជារឿងធម្មជាតិគ្មានអ្នកណាកិច្ចផុតបានទេខំព្យាយាមការពារប៉ុណ្ណាក៏មិនអាចការពារបានដែរដោយអ្នកចម្រៀង Michael Jackson ចឹងគាត់ដាក់ដុកទ័រប្រហែលអ្នកការពារក៏នៅតែការពារមិនបានដល់ពេលវេលាត្រូវអស់បុណ្យអស់កម្មជាមនុស្សលោកហើយគឺត្រូវទៅបាទអ្នកប្រាជ្ញល្បីដែលស្លាប់ទៅដូចសូក្រាតប្លាតុងប៊ីស្មៀខុងជឺឡាវជឺអ្នកផ្សេងទៀតសិតតែបានលះលោកនេះទៅដូចគ្នាដែលចាស់គាត់ថាកើតមួយជាតិធាតតែមួយក្តាប់បំណាច់នឹងស្លាប់ឲ្យមានន័យអញ្ចឹងត្រឡប់មកវិញខ្ញុំចង់ឲ្យបងប្អូនដែលភ័យខ្លាចសេចក្តីស្លាប់តើជាផុតទេបើជាមិនផុតទេរៀនទទួលស្គាល់ការពិតហើយដូចជាឃើញថាមកធ្វើកិច្ចការងារប្រទេសជាតិរាល់ថ្ងៃពួកគាត់មានទុកសោកទុកព្រួយខ្លាំងគាត់អត់ហ៊ាននិយាយខ្ញុំថាបើត្រឹមការនិយាយការពិតហើយត្រូវការពេលវេលាវាអត់មានអីទៅ
tới khai thì dương công tới chêប្រមាថគេកុំទៅបៀតបៀនគេកុំទៅមាក់ងាយដោយលក្ខណៈបុគ្គលយើងនិយាយដើម្បីកែប្រែសង្គមហើយយើងចូលរួមដើម្បីកែប្រែសង្គមយើងធ្វើរឿងដែលមានប្រយោជន៍រួមទាំងអស់គ្នាយើងមិនមែនទៅគំនុំបុគ្គលឆ្លោះទាស់រឿងបុគ្គលទេហេតុអីយើងទៅភ័យខ្លាចហើយសួរតែភ័យខ្លាចនឹងជៀសផុតទេអត់ផុតទេតែត្រូវរៀនប្រឈមហើយរៀនដឹងរៀនយល់ដឹងថាកម្រិតណាដែលយើងអាចនិយាយគ្នាបានកម្រិតណាដែលយើងអាចកែគ្នាបានហើយដល់ពេលយើងភ័យខ្លាចយើងអត់ហ៊ានធ្វើអីសោះដេកចាំស្លាប់វាអត់មានផលប្រយោជន៍សម្រាប់សង្គមហើយវាធ្វើឲ្យបង្កើតពូជកំសាកដល់កូនចៅយើងទៀតពាក្យអ្នកលេងមន់គេថាមន់ខាងមន់សឡមិនមែនពូជមន់ជុលណាហើយកាលណាយើងបង្កើតភាពកំសាកនេះគឺវាធ្វើឲ្យកំសាកដល់កូនចៅយើងចំនួនក្រោយទៀតដោយសារតែយើងកំសាកយើងភ័យខ្លាចមានឧបសគ្គមានបញ្ហាយើងរត់ចេញដោយពាក្យខ្មែរមួយទៀតហៅថាដែលគាត់ចងក្រងបដៅយើងរឿយថាចិនដេញយួនយួនដេញខ្មែរខ្មែរដេញខ្មោចអត់ហ៊ានទៅដេញយួនអត់ហ៊ានទៅដេញចិនទេតែសុចិត្តទៅដេញខ្មោចរត់ទៅនៅក្នុងព្រៃទៅនៅតាមភ្នោខ្មោចភ្នោអីហ្នឹងទៅនឹងដោយសារតែសេចក្តីភ័យខ្លាចតែហេតុអីខ្ញុំបកត្រឡប់មកវិញថាហេតុអីពេលដែលខ្មែរគ្នាឯងឆ្លោះគ្នារឿងព្រំដីព្រំលបងមកចំអាមហ៊ានបាញ់គ្នាស្លាប់ហ៊ានបាញ់គ្នាសម្លាប់ហ៊ានកាប់ចាក់គ្នាសុចិត្តដើរចូលគុករឿងស្នេហាផ្ទាល់ខ្លួនហ៊ានកាប់ចាក់ហ៊ានសម្លាប់គ្នាដោយសារតែរឿងស្នេហាផ្ទាល់ខ្លួនអានឹងមកពីអីមកពីយើងប្រើគំនិតអាត្មានិយមខ្លួនឯងគិតតែរឿងផលប្រយោជន៍ផ្ទាល់ខ្លួនឯងតែមិនបានមើលឃើញអំពីផលប្រយោជន៍រួមដែលប្រទេសជាតិខ្លួនឯងនេះកំពុងត្រូវគេញោមញីជន់ឈ្លីបំផ្លិចបំផ្លាញអត់គិតថារឿងហ្នឹងវាធំទេប៉ុន្តែគិតថារឿងដីមកចំអាមព្រំលបងជាប់គ្នាហ្នឹងវាធំរឿងស្នេហាប្រុសស្រីតណ្ហាជារឿងធំឯងមិនបានអញមិនបានឯងក៏មិនបាននេះវាទៅជាយករឿងបុគ្គលនឹងឯងជាធំតែខ្ញុំតែនិយាយថាកុំយករឿងបុគ្គលជាធំពេករឿងបុគ្គលស្លាប់ទៅវាហាក់ដូចជាអត់មានន័យទេក្រោយបុណ្យហើយ7ថ្ងៃឬយ៉ាងច្រើនគេរំលឹកខួប100ថ្ងៃគេភ្លេចបាត់ខ្លាយជាផេះផង់ខ្លាយជាទឹកដីភ្លើងខ្យល់អស់បាត់ទៅហើយទុយទៅវិញនៅពេលដែលយើងមានជីវិតប្រើជីវិតឲ្យមានន័យគឺយើងយកទៅប្រើសម្រាប់ធ្វើការងារជាប្រយោជន៍ជួយសង្គមផ្នែកណាក៏បានដែរផ្នែកណាក៏បានដែរប៉ុន្តែអ្វីដែលអាចកែសង្គមបានពិតប្រាកដគឺការតិចការងារនយោបាយដែលយើងអាចចូលរួមនៅក្នុងគណៈបកនយោបាយដូចឥឡូវខ្ញុំបង្កើតនៅគណៈបកចំនួនថ្មីនេះឡើងមិនមែនប្រកាន់ថាស្រឡាញ់បកនឹងជ្រុបជ្រុលងប់ងល់ប៉ុន្តែវាជាផ្ទះដើម្បីឲ្យយើងអាចជ្រោកបានហើយយើងធ្វើការងារជាមួយគ្នាបានហើយយើងមកចូលឈ្មោះទៅតំណាងឲ្យមេភូមិតំណាងឲ្យមេឃុំតំណាងឲ្យមេស្រុកតំណាងឲ្យមេខេត្តតំណាងឲ្យមេក្រុងយើងចូលឈ្មោះឲ្យគេបោះឆ្នោតទៅដើម្បីយើងយកតួនាទីហ្នឹងទៅបម្រើប្រជាពលរដ្ឋអាហ្នឹងយើងអាចចូលរួមកែបានចុះបើយើងអត់ប្រឹងប្រែងរៀនសូត្រអត់ប្រឹងប្រែងយកចំណេះដឹងរបស់យើងហ្នឹងយកមកប្រើហើយយើងចេះតែមានអារម្មណ៍ថាភ័យខ្លាចតើយើងទៅកែសង្គមអីបានហើយសង្ឃឹមថាឲ្យអ្នកផ្សេងមកកែដើម្បីយើងបានទេបើយើងខ្លួនឯងយើងអត់កែខ្លួនឯងអត់ប្រឹងកែខ្លួនឯងទេអ្នកណាមកកែយើងបានអ្នកណាមកជួយយើងបាននេះសំបីតែពាក្យព្រះរាជសម្ភារក៏លោកលើកឡើងដែរព្រះអង្គលើកឡើងដែរណាកុំទុកចិត្តបរទេសកុំទុកចិត្តអភិនេស្ក្រកុំទុកចិត្តអភិប្រាយប្រើទុំលេងខ្ពស់រំពឹងឲ្យឆ្ងាយស្ដាប់ពាក្យបរិយាយបណ្ដាំមេជីពាក្យនឹងមានន័យទលំទលាយហើយខ្ញុំអត់បានបកស្រាយទុកឲ្យបងប្អូនយើងទៅស្រាវជ្រាវថែមទៀតព្រោះខ្ញុំបកស្រាយពេលវេលាវែងឆ្ងាយទៀតហើយបងប្អូនខ្លះពាក្យអប់រំគាត់ចូលចិត្តស្ដាប់ទេគាត់ទាស់តិចកាលណាយើងទាស់តិចនឹងពាក្យអប់រំយើងអត់មានចំណេះដឹងទេចូលចិត្តតែការសប្បាយដូចរៃអញ្ចឹងរៃយំរ៉ែអត់ព្រមសន្សំទ្របដោយសម្ោចដោយចង្អាដូចកណ្ដៀទេប្រជាពលរដ្ឋយើងមួយចំនួនភាគច្រើនគឺសពថ្ងៃនេះដូចជារៃអញ្ចឹងអត់យកគំរូតាមសម្ោចទេ
tam sầm mói ngặt nghiêm bận tay cái bàn phào đôi bờ tây chật kháng cái vừa đôi chỉ sầm mói chẳng nhomกับรอคืนcái chuyện ròmสบายcáiปีเลียว่าใส่บรรทัดบางทีเต้กิเมียนคลับเมียนไอ้อย่างนั้นเรื่องบอกเกี่ยเรื่องกี่เต้ขนมคลับขนมบาไอ้อย่างนั้นสำหรับเนี่ยเดี๋ยวเมียนทุนเทียนบางกี่เต้รุ่ยว่ากี่เต้สบายบ้านเนาะเมียนลุยว่าบรรทัดไปยืงออดให้ยืงเต้สบายมันดูกี่ที่เขาก็เอาจีจุตามหนุ่มไรอ่ะผมเอาเคยหนุ่มไรจุตามหนุ่มไรไปยืงออดยืงรวดเนื้อตามทุนเทียนบอกยืงใบเบื่อยืงเต้แต่เอาไว้ได้มันไอความบ้านคือชันเตะมันเนสกาหรือบ่ยืนหายเลี้ยบ้างใส่กระไดเพย์คลายนั่นแหละกูใส่กระไดสลับไปดูจะเด็กลวดตีว่าไอ้บ่สลับดอยสร้างอำเภอละอ้อคือแต่การนึกเตะบดาแต่จูบหนึ่งเปรี้ยสลับโดยการบ่มเป็นบนช่วยสังคมประเทศจีนโดยเนี่ยได้บ้านเปียลีกองตัวได้เปียลีดำใบประเทศจีนตามพรมแดนในคลองจุ่มบางปีเลิกนี่ก็ได้ผู้กวดการนากวดเป็ดลีแบบนั้นคือใครจะเตะบดามันทารุกเตะบดาอากาศเตะบดาเพื่อจะมาจับนุ่มเพื่อจะเนี่ยไทยรักษาการเปียตึกใดนุ่งสัตว์ปุเตะบดาบ้านดอเตะบดามันทาจวนตีมวยจัดตบหาดิจิกาโกกรอนบ้าได้ภาษาจึงทะเลนรัวเนี่ยได้มีนกลุ่มนึกธรรมนิยมโดยการจังบ้านตึกใดมาจำอามกลุ่มใดมาจำอามเนี่ยจังบ้านใดเก๋เนี่ยไอ้สลับโดยซาแต่เพียบอัตมานิยมโดยซาการมาตอนนะฮะนุคือแปรนรุเดชาหน่อยจะเตยจังเบอร์เลี้ยบังดำใบจีบมีแต่ภูมิศาสนาสลับเตยกวงแต่บ้านเกิดในคลองตีขบูติเรียบภาษาการนาภาษาปีเปปัจจุบันนี้อนาคตก็ภาษาเดี๋ยวยึงยัยทำไม่ยัยเรื่องเดี๋ยวอัดบ้านมือเคยอะไรยังมือปีแฮดปีข้างดำเนี่ยไปยังดำสไฟบานสไฟดำโกรยบานโกรยใหญ่ดำโด่งบานโด่งไงดำเท้าบานเท้าได้แบบปัจจุบันนี่ยังพลื้ปัจจุบันนี่ยังเฟื่องในเรื่องละอ้อเมียนกุนทั่วสลัดทั่วสิจะทั่วคันไตกัตติญูเจดังกุนคือเปย์แต่ยังกลอยสลับเตอร์ก็บนกับซอยังเตอร์ตามจมูกได้อันเมียนอยู่ไอ้แบบบานในกลางปีบนกับซอนั่งจังเฟื่องเอายังเตอร์การตีปัวตุยตัววิ่งเบย์เปย์แต่ยังรู้เนื้อเมียนแต่ละเมลกุนโรเมลกุนนะฉันจะแน่นชนีนี่กลุ่มนั่งทริสโมให้ปูเป็นแต่ดอยกลุ่มนุ่มจองกลุ่มหังอาคีดการสลับเตอร์คือการคืออโศกกายการจีแปรรู้ไอ้อัดเมียนตะเลรูตีปีปลุกตุ่งเวอร์สกรรมพิบขนมเพลย์จัดครูนไอ้ขนมอารองครูนไอ้การรู้เนอบอกครูนไอ้เบียโปเป็นแต่เรื่องอ่างกระสอบเรื่องทงุนคือแบบไอ้ตะเลบ้านนี่โดยพระองค์บ้านสัปดาห์ยังไงอะไรโยคลังดักขนมฉนังใดมวยให้หนึ่งดมครูดมทมอในขนมฉนังใดมวยให้โยตัวประดับตึกให้โยเชื่อตัวใบบุบใบฉนังนึงเป้เดี๋ยวใบเตอคือฉนังคลังคือเวียนแดดลาไงแดดเลยตึกแต่ชาคลังจะสลาจึงตึกแต่เนเป้ใบฉนังใดเดี๋ยวมีนครูมีนดมทมอเวียนไอพอกลังเลยบ้านนี่โดยขี้ตุ่งเวอร์ในการรู้ในการเกิดบ่อยยืงเบอร์เส้นจียืงมีนพิบอัตมันยุ่มโอเป็นจะอ่านกระสอบละทัวให้คือสลับอัดไอตะเลยบ้านนี่คือตะกราวไหมแต่เนี่ยเด็กบ้านเลี้ยบังพิบจวบจุ่มเปียเนี่ยเลี้ยบังในสกัดเพย์คลายแต่จีพิบอัตมันยุ่มระบอกรุ่นไอนึงคือหนึ่งบ้านลังตะเลยอันนั้นคือจิตทอมาจิตจังอัดมีนไอเด็กไอประจักษ์ปีไฮตีพอคือมีนดำแฮดจีบเทียนดำสไฟบานสไฟดำกรอยบานกรอยไอโดยเฉพาะตลอดปีกาเพย์คลายได้เพย์เยกเตะกาเกิดโดยสิ่งใดเพย์คลายคลายบัดบองพอประโยชน์ต่อครูนคลายบัดบองชีวิตคลายมันบานเอาไว้จีระบอกครูนไอนี่วีอัดทัดเทตีกันแต่เพย์คลายกันแต่เถื่อยืงจกซอยในสเตอารามกันแต่เถื่อเอายืงmình hiên lẹ bằng mình hiên bò để trả mình hiên thua tiền trao chỉ vật mùi đấy cứ đôi cái đôi mà đấy dừng gì phía xa xa máy trong mặt châu trận gì bắt ban cho nên phần tập việc là có gì rồi nghề vừa và đôi cái đôi mà chứ
รวดในโดยสัตว์จังวิมีนในจังบ่เส้นจียังสวายโยปีอัตในชีวิตนะบ่ชีวิตกวงแต่สลับโดยแต่เนียเตะปลายชีวิตนี้เอาเมียนในเพื่อการเงียเอาเมียนประโยชน์เพื่อการเงียดำใบประโยชน์ร่วมเหมือนประโยชน์บุคคลแต่ไม่ยังที่ธรรมดาที่ไหนนะก็มันอาจปิดพอดปีประโยชน์บุคคลได้คือตระการเสลียเปียกาโฮบจบเมียนตีหลุมเนอสนะอาศัยแล้วเมียนตระการเสกได้ศกปัญหาเสกได้ศกนั่งบ่เส้นจียังเตรียมเตี้ยปีขังกลายยังอัดเมียนเตี้ยเตรียมตีเอาเนี่ยเดตมาบ่มเป็นเอายังคืออัดเมียนตีต่อแต่เบียนเสกได้ศกเจนปีขนมจัดครูนไอโดยการยุ่งเปิดหัวโดยการยุ่งหลังปีทอมเฉียดเปิดหัวคือทอมเฉียดฉบับทอมเฉียดนี่คือวิสุกรัดยุติโทตรำเตรแต่บางครั้งขนมจัดบ่ยังปูเป็นแต่โดยเพียบหลบล้วนเพียบงูเงิดงูนะอาสมัยเมียนเนี่ยเมียนการมันดังกุนหรือเมื่อกุนดอกเนี่ยดอกเตยดอกครูได้บานปันดอกปันดาดอกเมียดาใบดาดอกเยติกาได้แต่งแต่มาช่วยบ่มพลือเพลย์ช่วยเลิกตัวยืงให้ยืงใบเชียร์หรือเมื่อกุนประมาทเมียเงี้ยอันนั้นคือยืงอัดอาจกิจรุ่ยอัมพีแปรนรุ่ยเดริชานตีจังดำใบบรรจบสิ่งใดเพย์คลายคือเตยสไฟโรเอาเคยปีกุนหนังโตไอ้กึศอะไรหายตื่นถ้าเมียนน่ะกิจพอดีสิ่งใดสลับกุ้งแต่หมักดอโดยคณิตเมียนแต่การตัวสกอร์การปิดแต่มวยกดเดาอาบ่มบัดในสิ่งใดเพย์คลายโดยสอบไงชมเล่นแต่เพย์คลายบุกชมโยนหักชมสลับจานดองให้เอาไว้เด็กชมปลาชีวิตมวยนี้คือหนุ่มใบปฏิชีตชมเล่นเพย์คลายอะไรชมเก่งในขนมดอกขนมเปรย์ในไอ้ก็ชมอัดเมียนสิ่งใดเพย์คลายไอ้ชมอัดเมียนตรอสมบัติไอ้แต่เจ้ามาลุยชอบพลอนเนี่ยปัญหาข้างกลอยชมได้เคยธนูสนาไอ้นี้ได้ซาแต่ออกก้นบองโอนยืงจีบใส่บองในสหรัฐอเมริกvà บองโตโรกับจุยจีสนานี่โดยซาขยมสนาธนูนี่โดยซาขยมสลันแบบบอดแบบปะโทบ่าไอ้หนึ่งเมียนบ่โบราณเด็กขยมจูจัดบ่าไอ้เมียนดาวนี้เมียนโยมาสำหรับคือจีเครือสตราวุธไอ้ตัวเปลี่ยนหน้าเต้นี่คือการแต่จีการสลันแบบจีศิลปะโบราณไม่บ่าไอ้ออกคนนะแต่อันนี้คือสัจตึกจัดบอกบองปะโอนยืงก็เคยชมสลันแบบไม่แต่ชมยีหลังเป็นทาศิลปะว่าปะโทรัชนาบอดไอ้จำละไอ้ตึงอันนี้คือเวจีดวงเป็นลึงระบบขมายเวจีระบบขมายบอสันจะยืงมันจะซาตัดสัญญาณศิลปะว่าปะโทปะปีนี้ยืงตียืงบัดบองให้กูบซ้ำปีนี้ยืงเชียนโจมาดอลเปเปรีจิตโจชนำขมายหางมุกนี้คือยืงตระนองเนเลงบังกุลเลียนตีนปลอดละใบละบำไปเชียร์ไปแรงวิ่งไอ้สับไงนี่ชมโดยจิบัดบองชาวมันเต้นตามวัดอารามคือเคยถ่ายผักซีดักทุ่งบ้ารวมให้ปาดมาซ้ายไอ้มาซ้ายนี่โยปีเกติดนอมโจปีเกกับเพลิงบังตึกของนอมโจปีเกจังผลักโดแต่กลมติงระบบเจ้าได้เชียนปีนประเทศยืงโยมอฟูอาเกได้จุ่มรันจิตสักบอกเกชอบน้องเนี่ยความโตแต่ตัวใบเท่าปันหน้าก็ได้คือคอมแต่ความโตเกโดยเกโยไว้ได้ยืงแต่ความโตเกนั่งมาสำหรับยืงเป็นไงจังเรียนตุ่มลบจิตนิยมปลากลุ่มนิดกิดสลายจิตสนายหาจิตเห็นดักชีวิตมวยเนี่ยดำใบพอไปย่อยจิตเตอร์กรมทัวไอ้ดำใบแต่พอไปย่อยตัวครูนไอ้ปูเป้ได้ยืงสลับเตอร์คือเพื่อเอาโกนใจบ่ยืงคือขมิ้นมูตนะเพียบตีเอาไว้ได้ยืงมีนสำหรับขมายครูนไอ้ยืงแต่ความโตกาปีท้ายแต่ซาอ่อยบานอันนั้นมันยืงมีนกลุ่มนิดจิตนิยมให้ปฏิจิตบ่ยืงกุ้งแต่ริกลางไปนี่แต่แบบบัดบ้องเหมือนในสกาหนึ่งจิตนิยมแต่จิตยืงกุ้งแต่บัดบ้องไงโดยปฏิจมปาจังกลมเอาดอลง่ายได้ปฏิยืงบัดบ้องโดยจมปาบานยืงสลายกรอยกึศเปียเลยนี่จังโกนใจจุ่มนอนกรอยจังเนี่ยตึงออกนี่คือสัตว์มีนเปย์เรียนดำใบออกรมโกนใจดำใบนายน้อมดิเตียนเรื่องปราบเรื่องจะชื่อจับให้กรมชื่อจับแต่บ้านมาปลาเนะ
chư chắp tay dương ọt chê chắp chư chắp hay ban tần nông này phật si hay dễ tơ của đào từ đây để bình tơ tay sẽ cam một hiệp đồng bay bận độc rồi tức đã chi thay tuom ao mình sẽ ca những người rich thông thoát ao về miền hiệp khang kha là người ăn miến anh cứ bắt bằng này cùng để bắt bằng đi đấy này cùng pay khai rồi hốt đó đôi sợi máy khai của họ mà nè còn là cái bật đào tới vài đừng tới bông cho pru tới ăn miến ấy to xuống rồi ngày trong mưa khơi nó pay khai đôi ăn copy sợi máy khai của họ mày sợi máy khai của họ cái bật đào tới sầm lạp cháu từng sai ấy sợi máy ní đằng chư chập cục nia bàn tay ở đây miền nào hiền gì ở hiền phở ấy đúng không của ấy khai slap bờ chia sạch đây slap bán khai cho rồi còn lại anh kịch bàn tay bờ kịch bàn đi rồi bị trâu một liên tục tua squall hai phở ấy cái đó cứ cọp đời sẽ tệ bành nhà smart đấy mình ao thật khai hàn khóc rương ấy từ chê của mát kia từ tệ điêu kia từ mẹ nghe kia đấy là nâng viên mình chỉ đây khai hàn đời bành nhà thì phở ấy khai hàn đời play chụp khai hàn đời ca phải tranh mà tệ chụp bò khai hàn đời chê mơ hai phở ca pì phở bị dạy ruộng chết phở chỉ nè ca pì đôi dương ra là bong tia ca pì tia dương chừng ca pì tầm nam dương chừng ai chặt tục bật tia chết mùi ní vì chỉ tia ruộng rồi bỏ dương chặt tục bong ôn nhiệt đan từng óc cứ sạch nhiệt dương đôi kia thì bàn tay dương trời bị gian bù miên nè bật làm thôi khai của miến ấy nè khác chuyên triệt khai mấy bàn tay vì khác miên chỉ chào plan chào lui chỉ nè để bóng plan của họ cả hai bóng prang phút thôi chẳng bạn dương bị giặt nó cứ bị giặt cùng ao dương chật lọ cò luôn á mùi tiết chật lọ cò mình du chẳng dừng vô chật lọ cò mình du bẹp ná miền rừng về ngày để trong đừng miền pê trong bò dài ở bàn tràn và chẳng ngày nít trong dễ bị thiên bật lẹ băng sẽ đầy phê khái cứ từ rừng muồm rừng păng trùng hồ cầm ao nè nam mò bồng phê bẩn lai phụt hồ của họ bọc ra dương bàn và được nhom chân mọi lông tăng bị khmei máu để đờ chuồng cùi nơi lại na cầu miền mọi đây ai mà luôn bàn tay pena để dương bừng rừng smart đây bán hay ăn miền nam mà lông màu lại dương với nhỉ buộc mọi từng ăn nó mà cà pì dương với nhỉ mà thôi chỉ ăn cái đẹp cà pì dương với nhỉ chân cùng khai mọi hồ đờ pay bát sọ toàn lư ấy phong còn là xạ làm toàn khơi ấy phong khơi xạ lư xạ rồi anh đang ăn cà đây từ rồi vị trí sát thà hạt ấy ban dừng khai hãy thử mấy đầm bay dừng mình chọc hiệp thì khai bán đừng gì bị thang đờm chân thà để tôi squat cà phê bờ bầm nách đang slap ở miền này cứ prao chỉ biết mùi này ở miền ắt tận này khăm xa còn ở cài máu về ruột nào đôi chai đôi chma ngọt đôi chai đôi chma vì ắt bây giờ ở miền này slap hai cái plek chào bạn còn tại bây giờ bạn vừa kịch càng nghe là không dừng cúng tôi bây giờ tập từ bình liệt lục chạm phục phản đầy này có tất cảក្នុងទីភពភាសាជាងនេះទៅទៀតហើយយើងនឹងសល់គេឈ្មោះទុកដាក់ដល់កូនចៅយើងចំនួនក្រោយទៀតទៅដូនតាអញខ្លាំងបើមិនខ្លាំងអត់បានសល់ទឹកដីប៉ុណ្ណឹងឯងមកពីខ្សោយបានអស់ទឹកដីបើខ្លាំងបានសល់ទឹកដីទៅយល់ប៉ុណ្ណឹងកុំឲ្យកូនចៅដាក់បដាសាទៀតអញ្ចឹងយើងត្រូវតែធ្វើជាដូនតាដោយសម័យអង្គរអញ្ចឹងដែលអាចធ្វើប្រាំងប្រាសាទបានរាប់ពាន់ប្រាសាទហើយពង្រីកទឹកដីបានប៉ុណ្ណានៃនោះគឺដោយសារអីភាពខ្លាំងរបស់ដូនតាអញ្ចឹងយើងត្រូវតែធ្វើដូនតាឲ្យខ្លាំងហើយកុំបន្ទោសថាអ្នកណាទាំងអស់គឺចាប់ដើមចេញពីខ្លួនឯងហើយរៀនបន្ទោសខ្លួនឯងបានច្រើនផងព្រោះបន្ទោសខ្លួនឯងនៅអត់កំណើតបន្ទោសដែលខ្លួនឯងវាអន់បន្ទោសដែលខ្លួនឯងនឹងវាធ្វើអីវាមិនកើតណាគិតដែរប៉ុន្តែបញ្ញាយើងវាខ្សោយអញ្ចឹងរៀនបន្ទោសខ្លួនឯងអញ្ចឹងដើម្បីយើងកែប្រែខ្លួនឯងហើយកុំធ្វើជាមនុស្សដែលទឹកពេញកែវតែធ្វើជាមនុស្សដែលកែវអត់ទាន់ពេញទឹកគេចាក់បណ្ណាក៏ចូលដែរបានន័យថាចំណេះដឹងរបស់យើងគឺគ្មានព្រំដែនកំណត់ទេ
បើសិនតែយើងគិតថាយើងចេះសពគ្រប់បែបយ៉ាងចេះដឹងគ្រប់រឿងតែម្នាក់ឯងហើយរស់នៅម្នាក់ឯងក្នុងโลกនេះគឺអត់មានក្តីសុខទេមនុស្សដែលទឹកពេញកែវគឺរស់នៅអត់មានក្តីសុខទេត្រូវតែរស់នៅជាមនុស្សដែលចេះរួមរស់នៅជាមួយគ្នានៅក្នុងសង្គមអានឹងទឹកវាមិនទាន់ពេញកែវបាទអញ្ចឹងបញ្ចប់សេចក្តីភ័យខ្លាចមាននៅក្នុងអង្គធัวគឺចូលដល់មរណានុសតិគឺការចម្រើនអំពីសេចក្តីស្លាប់មរណានុសតិគឺចម្រើនគិតរឿយប៉ុន្តែមិនមែនគិតបំភ័យខ្លួនឯងណាអូអញស្លាប់ហើយអញស្លាប់ហើយអត់ទេគិតថាតើសេចក្តីស្លាប់របស់យើងនេះវាមានន័យបែបណាបើមុននឹងស្លាប់យើងចេះរៀបចំទុកដាក់បែបណាដើម្បីយើងស្លាប់ដោយល្អចេះចែកទ្រព្យសម្បត្តិដល់កូនចៅចេះរៀបចំផ្ទះសម្បែងចេះរៀបចំអនាគតកូនចៅរំមិចយ៉ាងម៉េចដើម្បីសេចក្តីស្លាប់របស់យើងគឺអស់ពេលដល់ពេលវេលាយើងរៀបចំរួចរាល់អស់ហើយវាស្រឡះថេងហ្មងថាថ្ងៃណាស្លាប់ក៏ស្លាប់ទៅដូចដេកបិទភ្នែកលក់ហ្នឹងដោយសារយើងអត់មានជាប់ជំពាក់អត់មានសល់រវល់នឹងការងារណាទៀតទេតែបើសិនជាអានេះមិនធ្វើអានោះមិនធ្វើពេលដល់សេចក្តីស្លាប់ភ័យខ្លាចបាត់បង់ទ្រព្យសម្បត្តិកូនចៅមិនដឹងនៅណាណីអាហ្នឹងមកពីយើងអត់បានរៀបចំការចម្រើនមរណានុសតិគឺការរៀបចំឲ្យហើយទៅពេលដែលយើងត្រឡប់ទៅវិញសេចក្តីស្លាប់មកដល់គឺយើងអត់មានអីដែលត្រូវបារម្ភទៀតទេគឺទុកដាក់កូនចៅប្តីប្រពន្ធអីគឺថាមានរបៀបរៀបរយអស់អាហ្នឹងហៅថាមរណានុសតិគឺគេចម្រើនដើម្បីឲ្យយើងរៀបចំទុកដាក់ឲ្យហើយមុននឹងយើងចាក់ចេញទៅបាទអញ្ចឹងខ្ញុំសូមសង្ខេបខ្លីប៉ុណ្ណឹងឯងហើយមានឱកាសខ្ញុំនឹងបកស្រាយបន្ថែមទៀតនៅពេលក្រោយទៀតបាទអរគុណជូនពរអស់លោកអ្នកសំណាងល្អសុខភាពល្អមានភាពជោគជ័យសេរីរុងរឿងក្នុងកិច្ចការងារដើម្បីជាតិមាតុភូមិនិងសាសនាបាទ